គ្រាន់តែជប់ធ្វើការភ្លាមបងស្រីសម្រាប់ចិត្តបើកជាអាជីវកម្មមួយផ្ទាល់ខ្លួនតែម្ដងហើយមានដល់តែ3សាខាទៀតតោះមកស្ដាប់ពីការចែករំលែកពីគាត់ទាំងអស់គ្នាសួស្ដីបងមានរយៈពេល1អាទិត្យដើម្បីរៀបរាប់ពីអាជីវកម្មរបស់បងចាសួស្ដីអូនហាងបងខ្ញុំឈ្មោះចេដាសន្ធរមុខហើយមានទីតាំងនៅសន្ធរមុខផ្សារគីឡូលេខ4ហាងខ្ញុំជាប្រភេទហាង cosmetic ហើយជាមួយនឹង skin care មូលហេតុអីដែរដែលបងសម្រាប់ចិត្តបើកជាហាងនឹងឡើងមកបងចាដោយសារតែការនោះខ្ញុំឈប់ធ្វើការទៅហើយក៏ចង់បើកជាអាជីវកម្មផ្ទាល់ខ្លួនបងឈប់ធ្វើការហើយបើកជាអាជីវកម្មផ្ទាល់ខ្លួនហ្មងបងបើកហាងនេះបានរយៈពេលប្រហែលឆ្នាំហើយបងចាប់ពីបើកដល់ឥឡូវគឺ4ឆ្នាំហើយពីបញ្ហាវិញតើបងជួបប្រទះពីបញ្ហាអីខ្លះដែរបងចាជួបច្រើនដោយសារតែយើងទី1យើងលក់តម្លៃសមរម្យចាតម្លៃយើងទាបជាងទីផ្សារអញ្ចឹងគឺអតិថិជនគាត់តែថាក៏បានបើយើងអត់សុទ្ធចានេះជាបញ្ហាដែលខ្ញុំជួបប្រទះជារៀងរាល់ថ្ងៃតែម្ដងចុះបើសិនជាភ្ញៀវអត់សូវទុកចិត្តហាងបងអញ្ចឹងតើបងមានជាវិធីសាស្ត្រអីដើម្បីឲ្យពួកគាត់ទុកចិត្តហាងបងវិញណាចាទី1ខ្ញុំមាន3ទីតាំងហើយខ្ញុំជាអ្នកលក់ផ្ទាល់តែម្ដងចាហើយអាវ៉ាន់របស់ខ្ញុំគឺចេញមកពីក្រុមហ៊ុនចានិយាយទៅពីតំណែងចែកចាយនៅប្រទេសខ្មែរយើងផ្ទាល់តែម្ដងចាអញ្ចឹងបងមានជាវិធីសាស្ត្រឬក៏យុទ្ធសាស្ត្រអីដែលធ្វើឲ្យហាងបងបើកដំណើរការ3សាខាក្នុងរយៈពេល4ឆ្នាំចាដោយសារតែទី1ខ្ញុំលក់តម្លៃសមរម្យចាតម្លៃទាបជាងទីផ្សារហើយខ្ញុំធានាជូនទៅដល់អតិថិជនទាំងអស់គឺអាវ៉ាន់របស់ខ្ញុំចេញពីក្រុមហ៊ុនគឺសុទ្ធតែម្ដងនេះជាអ្វីដែលភ្ញៀវខ្ញុំគាត់ចូលចិត្តមកទិញនៅហាងខ្ញុំអរគុណច្រើនបងសម្រាប់ការចែករំលែកមួយនេះជួបគ្នានៅពេលក្រោយ